nightmares in my head, I fear that the thoughts build up until I can't hear, that my mind fills up into a creature, and it haunts me somewhere much deeper. Anxiety, filling up every space, no privacy, and silently, it could build and build until you finally see, whoa, it's taking over, damn no closure, moving closer. Ok បងប្អូននេះគឺជាការដាក់បង្ហាញក៏ដូចជា support នៅរថយន្តថ្មីរបស់ក្រុមហ៊ុន Toyota ដែលមានឈ្មោះថា Yaris ហើយនឹង Wigo ផងដែរនៅក្នុងនេះយើងចាប់អារម្មណ៍ឃើញថារថយន្ត Mazda នេះសម្រាប់ Wigo លក្ខណៈថារថយន្តរាងតូចល្អិតមែនក៏ប៉ុន្តែបច្ចេកវិទ្យាដែលត្រូវបានបំពាក់ដែលហួសពីការរំពឹងទុករបស់ខ្ញុំមើលទៅវាពិតជាអស្ចារ្យមែនទែននៅក្នុងនេះទី1វាបំពាក់នៅបច្ចេកវិទ្យាជំនួយនៃការឡើងចំណតអីអញ្ចឹងទៅហើយជាមួយនឹង frame ថ្មីសម្រាប់ការពារនៅបច្ចេកទេសផ្សេងៗផងដែរ sensor ខាងក្រោយសម្រាប់ជំនួយការចូលចតក៏បំពាក់ពងសុវត្ថិភាព6ក៏ត្រូវបានបំពាក់ដែរ VSC ប្រព័ន្ធទប់លំនឹងក៏ត្រូវបានបំពាក់ផងដែរហើយបាតខាងក្រោមហ្នឹងគឺអភិវឌ្ឍជាមួយនឹងបច្ចេកវិទ្យាដែលល្អជាងមុនកាមេរ៉ាក្រោយក៏ត្រូវបានបំពាក់ផងដែរបាទនេះគឺជាទស្សនវិជ្ជាថ្ងៃចូលរួមសម្ពោធតែម្ដងបងប្អូនគឺមានបងប្អូនទៅចោមរោមមើលតោល្អិតចិត្តធំមួយនេះមែនតើគឺស្អាតធំស្រឡះមែនតើទំហំរបស់វាគឺធំលើសពីការរំពឹងទុកឡានតូចៗផ្សេងៗយើងធ្លាប់តែឃើញចន្លោះអង្គុយនៅខាងក្រោយអ្នកក្រោយអង្គុយអត់សូវបានផ្អែកជើងរៀងឆ្អៀតតែនេះអត់ទេខ្ញុំសាកល្បងចូលទៅអង្គុយទៅតេះអីហើយគឺស្រឡះមែនតើអញ្ចឹងយើងមើលនេះជារូបរាងអក្សរដែលដាក់ពីមុខគេដាក់ថា Wigo បាទយើងអាចហៅថា Wigo ក៏បាន Wigo ក៏បានទំហំកម្ពស់កម្ពស់របស់វាបើយើងធ្វើការប្រៀបធៀបជាមួយនឹងរថយន្តដែលលក្ខណៈប្រហែលវាគឺវាសង្វារដាច់ហើយបណ្ដោយក៏វែងជាងទទឹងក៏រៀងវែងជាងផងដែរកម្ពស់ក៏រៀងខ្ពស់ជាងហើយពីដីមកបាតរបស់វាក៏រៀងខ្ពស់ជាងដែរយើងមើលទំហំកង់វាលក្ខណៈ design មកអត់សូវខុសជាមួយនឹងឡានដែលរូបរាងប្រហាក់វាអីមិនបានទេក៏ប៉ុន្តែបច្ចេកវិទ្យាដែលខ្ញុំរាប់ពីខាងដើមមិញគឺវាលើសគេហើយយើងមើលរូបរាងពីខាងក្រោយគឺ cute មែនតើគឺស្អាតបងប្អូនគឺបានឃើញផ្ទាល់គឺ wow amazing មែនតើខ្ញុំជឿជាក់ថានៅពេលដែលបងប្អូនបានឃើញផ្ទាល់ដូចខ្ញុំអញ្ចឹងគឺមានអារម្មណ៍ថាលើសពីការរំពឹងទុកដែលយើងគិតថាវាតូចប្រៀបធៀបប្រហែលឡានតូចផ្សេងៗគឺអត់អញ្ចឹងបាទអស្ចារ្យមែនតើហើយឥឡូវបើកទ្វារចូលទៅមើលនៅខាងក្នុងខ្ញុំតែម្ដងយើងមើលទៅមើលសាច់ដែកមើលទម្រង់ដាក់ជើងអង្គុយអញ្ចឹងទៅខ្ញុំចូលទៅអង្គុយគឺកៅអីអ្នកខាងក្រោយអត់ខាត់អីទេគឺកៅអីអ្នកខាងមុខនឹងអង្គុយបានធម្មតាខ្ញុំដាក់ជើងកន្លែង leg room ដាក់ជើងដាក់អីគឺស្រឡះធម្មតា yes អស្ចារ្យមែនតើ yes អស្ចារ្យណាហ្នឹងហើយហើយឥឡូវយើងមើលទៅខាងមុខវិញម្ដងណាខ្ញុំថតពីខាងមុខឲ្យមើលបន្តិចតាក់ទិននឹងប៊ូតុងបញ្ជា function អីផ្សេងមានអេក្រង់មានបច្ចេកវិទ្យាអីផ្សេងបំពាក់នៅក្នុងហ្នឹងបាទឥឡូវនេះកញ្ញា model អក្សរស្អាតបានចូលមកដែរហើយស្អាតមែនតើបាទស្អាតទាំង model ស្អាតទាំងឡានទាំងហ្នឹងយើងមើលការ design ហើយ yes power button ចុចសម្រាប់បញ្ឆេះម៉ាស៊ីនទៀតវាពិតជាអស្ចារ្យមែនតើបងប្អូនហើយឡាន Mazda នេះវាបំពាក់មកបាទជាមួយនឹងប្រភេទប្រអប់លេខ CVT ជាប្រភេទឡានដែលប្រើកង់មុខសម្រាប់ទាញតួខ្លួនឡានទៅមុខហើយជាប្រភេទឡាន Mazda ដែលបំពាក់ជាមួយនឹងម៉ាស៊ីនដែលមានទំហំ 1.0 ស៊ីឡាំងប្រភេទសាំងសុតហើយអាចផលិតកម្លាំងបាន66សេសផងដែរឡានមួយនេះបណ្ដោយរបស់វាតែម្ដងគឺ3.7 ម៉ែត្រទឹកបាទទទឹងរបស់វាគឺ1.6 ម៉ែត្រទឹកកម្ពស់របស់វា1.5 ម៉ែត្រទឹកចន្លោះពីកង់មុខមកកង់ក្រោយហ្នឹងគឺ2.5 ម៉ែត្រទឹកផងដែរហើយបត់មកជុំយើងចំណាយប្រវែងហ្នឹងតែ 4.5 ម៉ែត្រទេ yes អស្ចារ្យមែនតើហើយបើយើងនិយាយអំពីទម្ងន់របស់រថយន្តគឺ885គីឡូក្រាមហើយទម្ងន់ដែលផ្ទុកបាន1400គីឡូក្រាមyes អស្ចារ្យមែនតើនៅពេលដែលយើងបូកសរុបទៅអញ្ចឹងរថយន្តរាងតូចល្អិតប៉ុណ្ណេះបច្ចេកវិទ្យាបច្ចេកទេសប៉ុណ្ណេះគឺ yes អស្ចារ្យមែនតើហ្នឹងហើយបងប្អូនមើលលក្ខណៈទូទៅរបស់វាអីអញ្ចឹងទៅមានបងប្អូនយើងមកចោមរោមមើលច្រើនមែនតើបងប្អូនអូអស្ចារ្យមើលទៅគឺ cute គួរឲ្យស្រឡាញ់មែនតើហើយបើសិនជាបងប្អូនចាប់អារម្មណ៍រថយន្ត Mazda នេះឈប់ទៅធ្វើការកក់ជាមួយនឹងក្រុមហ៊ុន Toyota អីអញ្ចឹងទៅហើយនៅក្នុងថ្ងៃនេះខ្ញុំបានចូលរួមដែរនៅក្នុងការបើកសម្ពោធបើកអីអញ្ចឹងទៅគឺអូ
សប្បាយមែនតើហើយក៏បានជួបជុំបងប្អូនអ្នកដែលគាត់មានជំនាញក្នុងអាជីពលើវិស័យឡានហ្នឹងក៏ច្រើនផងដែររីករាយនៅក្នុងការជួបគ្នាអញ្ចឹងទៅបាទហ្នឹងហើយវីដេអូមួយនេះគឺមានតែប៉ុណ្្នឹងទេបងប្អូនដែលតិចចែកនឹងផ្ដល់ព័ត៌មានអំពីពពោះ Wigo ហើយវីដេអូបន្ទាប់ខ្ញុំនឹងបង្ហាញអំពី Yaris Cross មួយម្ដងថាតើ spec និងលក្ខណៈពិសេសរបស់វាហ្នឹងគឺយ៉ាងម៉េចដែរពពោះ Yaris Cross អរគុណសម្រាប់ការចូលមកទស្សនាបាយបាយ